សួស្តីប្រិយមិត្តសូមស្វាគមន៍មកកាន់ Channel We Green Garden នៅក្នុងវីដេអូថ្ងៃនេះខ្ញុំនឹងបង្ហាញជូនអ្នកទាំងអស់គ្នាអំពីរបៀបធ្វើស្រកីដូងចិញ្ច្រាំដោយដៃស្រកីដូងមានសារៈប្រយោជន៍ជាច្រើននៅក្នុងការដាំដុះដំណាំដូចជាដាំបន្លែផ្កាឈើផ្លែនិងដំណាំផ្សេងៗទៀតជាពិសេសគឺយើងដាំនៅក្នុងផើងនៅក្នុងធុងស្នោនៅក្នុងបាវស៊ីម៉ង់ស្បោងផ្លាស្ទិកដោយសារតែវាអាចរក្សាសំណើមបានយូរហើយនឹងវាអាចធ្វើឲ្យដីហ្នឹងវាមានចន្លោះដែលជាហេតុដែលនាំឲ្យអុកស៊ីហ្សែនអាចចូលទៅក្នុងដីបានម្យ៉ាងទៀតយើងអាចយកវាទៅទ្រាប់បាតផើងដើម្បីកុំឲ្យដីវាហូរចេញហើយនឹងគ្របវាពីលើអញ្ចឹងខ្ញុំសូមអញ្ជើញអ្នកទាំងអស់គ្នាទៅមើលរបៀបធ្វើទាំងអស់គ្នាបាទជាងវីដេអូរបស់ខ្ញុំសម្រាប់ថ្ងៃនេះគឺមានតែប៉ុណ្ណេះសូមបងប្អូនជួយឲ្យមេដៃហើយនឹងជួយ Subscribe រួចចុចទៅលើកណ្ដឹងហើយជ្រើសរើសយកពាក្យ All ដើម្បីទទួលបាននៅព័ត៌មានអំពីការអាប់ឡូតវីដេអូថ្មីៗថែមទៀតបាទសូមអរគុណចំពោះការទស្សនាបាទ